ការប្រយុទ្ធរបស់យើងទៅយកអីយកការពិតមកបកស្រាយភ្លាមទៅធ្វើលឿនធ្វើល្អនឹងធ្វើច្បាស់ធ្វើច្បាស់មិនអាចទុកហើយព័ត៌មានคล้ายๆនេះវាស្ថិតនៅយូរនោះទេត្រូវចេញបកស្រាយភ្លាមតកតងនឹងផ្នែកណាផ្នែកហ្នឹងត្រូវចេញបកស្រាយភ្លាមដើម្បីបំបត្តិធ្វើឲ្យសាបនៅព័ត៌មានคล้ายๆនេះគឺមានតែព័ត៌មានពិតទេដែលយកទៅតែយកទៅបបាត់វាអញ្ចឹងអ្នកទទួលខុសត្រូវតាមស្ថាប័ននានាត្រូវតែរហ័សរហួនអាសាមើលព័ត៌មានអាសាមើលព័ត៌មានបើមិនមើលព័ត៌មានធ្វើម៉េចដឹងថាអាណាពិតអាណាមិនពិតអាណាពិតអាណាមិនពិត